ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថាចាសដែលមានចំណងជើងថាសម្តេចតេជោស្នើឲ្យគ្រប់វត្តអារាមទាំងអស់ទួងស្គាល់វាជួងព្រមព្រមគ្នាទូទាំងប្រទេសក្នុងមួយថ្ងៃ 5 ដងដើម្បីជាសាររំលឹកប្រជាពលរដ្ឋពីវិធានការ 3 ការពារនិង 3កុំប្រឆាំងការរីករាលដាលជំងឺកូវីដ 19 ចាស ចែននៅមុននេះបន្តិចនាថ្ងៃទី 28 ខែមិនិនាឆ្នាំ 2021បើយោងតាមរយៈវេសប៊ុកបេធីវីខេមបូឌាបានប្រាប់ឲ្យដឹងថាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីស្នើឲ្យគ្រប់វត្តអារាមទាំងអស់ទូទាំងប្រទេសទួងស្គាល់វាជួងព្រមព្រមគ្នាទូទាំងប្រទេសក្នុងមួយថ្ងៃ 5 ដងដើម្បីជាសាររំលឹកប្រជាពលរដ្ឋពីវិធានការ 3 ការពារនិង 3កុំ ប្រឆាំងការរីករាលដាលជំងឺកូវីដ 19 សារាចរណែនាំស្ដីពីការវាយកងជួងរកាំងទួងស្គាល់តាមវត្តអារាមដើម្បីចូលរួមតបស្កាត់ការរីករាលដាលនៃជំងឺកូវីដ 19ក្នុងសហគមន៍នៃព្រឹត្តិការណ៍ 20កុម្ភៈបានបញ្ជាក់បន្ថែមថាដោយសារតែស្ថានភាពនៃជំងឺកូវីដ 19មានការរាតត្បាតក្នុងសហគមន៍កាន់តែធ្ងន់ធ្ងរឡើង សូមលោកប្រធានមន្ត្រីធម្មការនិងសាសនារាជធានីខេត្តសហការជាមួយព្រះមេគុណព្រះគ្រូអនុគុណធ្វើការណែនាំទៅគ្រប់វត្តអារាមទាំងអស់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាឲ្យវាយកងជួងរកាំងទូងស្គរព្រមព្រមគ្នាទាំងអស់ជាសញ្ញាផ្សព្វផ្សាយព័ត៌មានដល់ប្រជាពលរដ្ឋពុទ្ធបរិស័ទ ឲ្យបង្កើនការប្រុងប្រយ័ត្នដោយអនុវត្តនៅវិធានការ 3 ការពារនិង 3 កុំរបស់ប្រមុខរាជរដ្ឋាភិបាលនិងតាមការណែនាំរបស់ក្រសួងសុខាភិបាលរហូតចប់ព្រឹត្តិការណ៍ 20កុម្ភៈឲ្យបានប្រាំដងក្នុងមួយថ្ងៃតាមពេលវេលាកំណត់ដូចខាងក្រោមលើកទី1នៅម៉ោង 5:00 លើកទី2នៅម៉ោង 5:00 នាទីព្រឹកលើកទី4នៅម៉ោង 5:00 នាទីល្ងាចលើកទី5នៅម៉ោង 8:00 នាទីយប់ចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាញនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា